ក្រុងស្វីសហ្នឹងមានយ៉ាងណែតាគេរៀបចំក្រៅឡងស្អាតអាននឹងបោតគេតាគេបោតអូអានោះ train station ហ្នឹងឯងនៅក្រុងប្រទេសគេទៅពេលចូលប្រទេសគេសាក់ទុំឈៀតឃើញអត់តែឆែកដូចអត់ត្រូវដាក់ទុំឈៀតអញ្ចឹងហ្មងទេមែនអត់ស្វីដាក់ទុំឈៀតរហូតនោះតែកលងឃីវតាសំអាញ់ឡើងភ្នំពេជ្រចូល shop ផងលើដែរបងគិតថាគេចោលខ្ញុំចប់ខាងលើឥឡូវវិញគ្នាហើយឡៃខ្ញុំប៉ាំង1 2យូរ៉ូនោះមែនអត់មែនទេនៅគ្នាគេមកគេថាឡើងទៅលើវិញពេលនេះឯងចាំលើហើយពេលនេះយើងមិនដែលចោះមកមានតែផ្លូវឡើងលើទៅតា